ប្រិមត្តជាទីមេត្រីព័ត៌មានក្តៅក្តៅតារាចម្រៀងប្រចាំផលិតកម្មហងមាសស៊ូវីសាបញ្ជាក់ថាខ្លួនវិជ្ជមានកូវីដ-19ក្នុងលទ្ធផលធ្វើតេស្តសម្ណាក់លើកទី3 អ្នកនាងសូវីសាបានថ្លែងប្រាប់ហ្វ្រេសញូផ្លាស់ឲ្យដឹងនៅមុននេះបន្តិចថាអ្នកនាងបានរកឃើញវិជ្ជមានកូវីដ-19ក្នុងលទ្ធផលធ្វើតេស្តសម្ណាក់លើកទី3 នាងបានបញ្ជាក់ថាកន្លងមកខ្លួនធ្លាប់បានទៅថតបទចម្រៀងនៅក្នុងស្ទូឌីយោជាមួយតារាចម្រៀងលោកណូប៉ៃរ៉ិតនិងតារាចម្រៀងសុគុននីសាកាលពីថ្ងៃទី4មិនិនា2021 ធ្វើឲ្យនាងគិតថានាងបានឆ្លងតាំងពីថ្ងៃនោះមកសូវីសាបានបន្ថែមថានៅពេលនេះរថយន្តពេទ្យបានទៅដឹកនាងដល់ផ្ទះដែលមានអាសយដ្ឋាននៅបុរីជិតមុងខណ្ឌឫស្សីកែវដើម្បីយកទៅព្យាបាលនៅសណ្ឋាគារក្រេដុងនាងថាខ្លួនបានរកឃើញវិជ្ជមានកូវីដ-19ក្នុងលទ្ធផលធ្វើតេស្តសម្ណាក់លើកទី3 សូមជម្រាបថាកត្រឹមម៉ោង7សូនសូននាទីព្រឹកថ្ងៃទី22ខែមិនិនា2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ-19សរុប1702នាក់ក្នុងនោះអ្នកជាសះស្បើយចំនួន9រយហកសប់7នាក់អ្នកកំពុងសម្រាប់ព្យាបាលជំងឺមានចំនួន761នាក់ស្លាប់ចំនួន3នាក់និងពីរនាក់ទៀតស្លាប់ដោយសារតែការរើធ្នាំញៀនធ្ងន់ធ្ងរ នឹងស្ទះសរសៃឈាមបេះដូងពេលកំពុងទទួលការព្យាបាលជំងឺកូវីដ-19គួរជម្រាបថានាក់នាងសូវីសាបានទៅពិនិត្យសម្ណាក់ដើម្បីរោគជំងឺកូវីដ-19លើកទី1នៅថ្ងៃទី9មិនិនាលើកទី2នៅថ្ងៃទី17មិនិនាដោយលទ្ធផលបង្ហាញថាសុទ្ធតែអវិជ្ជមានប៉ុន្តែលុះដល់ការធ្វើតេស្តលើកទី3នេះស្រាប់តែលទ្ធផលផ្លូវការរបស់ក្រសួងសុខាភិបាលបង្ហាញថា អ្នកនាងមានវិជ្ជមានជំងឺកូវីដ-19តែម្ដងចានេះគឺជាដំណឹងក្តៅក្តៅទីបំផុតសូវីសាបានតេស្តសម្ណាក់លើកទី3បង្ហាញថានាងពិតជាផ្ទុកកូវីដ-19ដែរហើយដោយកាលពីថ្ងៃទី4មិនិនាគឺគាត់បានធ្វើការជាមួយនឹងលោកណូប៉ៃរ៉ិតនិងអ្នកនាងសុគន្ធនីសាដែលធ្វើឲ្យអ្នកនាងគិតថាខ្លួនអាចឆ្លងតាំងពីពេលនោះមក យ៉ាងណាមិញក៏សូមជូនពរដល់អ្នកនាងឲ្យឆាប់ចេះសះស្បើយពីជំងឺដ៏កាចសាហាវមួយនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា